ជាកិច្ចចាប់ផ្ដើមនេះខ្ញុំសូមគោរពជំរាបសួរទៅដល់លោកគ្រូនិងសួស្ដីអ្នកទាំងអស់គ្នាពួកខ្ញុំមកពីក្រុមទី3ដែលមានសមាជិកចំនួន5នាក់រួមមានខ្ញុំលីតាសុភីដាលីនរស្មីហើយនិងស៊ីមហ៊ុនអញ្ចឹងនៅក្នុងថ្ងៃហ្នឹងពួកខ្ញុំនឹងនាំអ្នកទាំងអស់គ្នាឲ្យទៅស្វែងយល់អំពី Chapter 7ដែលនិយាយទាក់ទងអំពី Customer Value Driven Marketing Strategy Creating Value for Target Customer នៅក្នុង chapter ហ្នឹងពួកខ្ញុំបានបែងចែកជា4ចំណុចធំៗដែលចំណុចទី1យើងនិយាយតាក់ទងអំពី marketing strategy នៅក្នុងចំណុចនេះខ្ញុំនឹងបកស្រាយថាតើអ្វីទៅជា marketing strategy ហើយតើស្ថាប័ននឹងបង្កើត value យ៉ាងណាចំពោះអតិថិជនអញ្ចឹង marketing strategy វាគឺជាផែនការឬក៏យុទ្ធសាស្ត្រទីផ្សាររបស់ក្រុមហ៊ុននិងស្ថាប័នដើម្បី create value សម្រាប់អតិថិជននិងកសាងនូវទំនាក់ទំនងជាមួយអតិថិជនដែលអាចនាំមកនូវប្រយោជន៍ដល់ក្រុមហ៊ុនបានប៉ុន្តែសំណួរសួរថាតើក្រុមហ៊ុនគួរតែ create value for target customer ដោយរបៀបណាទៅអញ្ចឹងយើងអាចមើលឃើញនៅក្នុងរូបភាពខាងក្រោមហ្នឹងដោយបែងចែកជា2ចំណុចដោយផ្នែកខាងឆ្វេងហ្នឹងគេបានដាក់ថាselect customer to serve ដែលមានន័យថាជាការជ្រើសរើសអតិថិជនដើម្បីបម្រើនិយាយស្រួលយល់ទៅគឺអាជីវកម្មទាំងអស់មិនបម្រើមនុស្សគ្រប់គ្នាទេពួកគេជ្រើសរើសអតិថិជនដែលស័ក្តិសមសម្រាប់ពួកគេឯផ្នែកខាងស្ដាំវិញគេបានដាក់ថា design on a value proposition ដែលមានន័យថាជាការកំណត់តម្លៃអ្វីដែលត្រូវផ្ដល់និយាយស្រួលយល់គឺអាជីវកម្មត្រូវតែយល់ច្បាស់ថាហេតុអ្វីបានជាអ្នកប្រើប្រាស់គួរតែទិញផលិតផលរបស់ពួកគេអញ្ចឹងដើម្បីសំយកនៅចំណុចទាំងពីរខាងលើពួកយើងត្រូវការ4ចំណុចតូចៗបន្ថែមទៀតដល់ចំណុចទី1ហ្នឹងគឺ segmentation ដែលវាជាដំណើរការនៃការបែងចែកទីផ្សារទាំងមូលឲ្យទៅជាផ្នែកតូចៗនៃក្រុមអតិថិជនចំណុចទី2គឺ targeting ដែលវាជាដំណើរនៃការជ្រើសរើសក្រុមអតិថិជនដែលស្ថាប័នចង់បម្រើចំណុចទី3គឺ differentiation ដែលវាជាដំណើរនៃការផលិតផលិតផលឲ្យធ្វើមិនឲ្យខុសប្លែកហើយមើលទៅតាក់ទាញដល់អតិថិជនជាជាងដៃគូប្រកួតប្រជែងរបស់ខ្លួននិងចំណុចចុងក្រោយគេគឺ positioning ដែលវាជាមធ្យោបាយដែលបង្កើតនូវការយល់ឃើញក៏ដូចជាតម្លៃនៃផលិតផលនៅក្នុង customer mind ចំណុចទាំងអស់ខាងលើហ្នឹងវានឹងជួយក្រុមហ៊ុនក្នុងការ create value for their target customers ចូលមកដល់ slide បន្ទាប់ទៀតគឺយើងនិយាយតាក់ទងអំពី Henkel Persil case study ដោយ Henkel នឹងជាក្រុមហ៊ុនពហុជាតិសាសន៍របស់អាល្លឺម៉ង់ហើយ Persil គឺជាម៉ាកសាប៊ូបោកកៅអៅមួយក្នុងចំណោមម៉ាកសាប៊ូបោកកៅអៅផ្សេងទៀតក្រុមហ៊ុន Henkel បានយល់ថាអតិថិជននៅក្នុងប្រទេសផ្សេងគ្នាប្រកាសជាមានតម្រូវការខុសៗគ្នាដូច្នេះហើយក្រុមហ៊ុនក៏បានបង្កើតនៅផលិតផលក៏ដូចជាយុទ្ធសាស្ត្រទីផ្សារផ្សេងៗគ្នាសម្រាប់ different market ជាឧទាហរណ៍ថានៅប្រទេសអារ៉ាប៊ីសាឌូអ៊ីតស្ត្រីជាច្រើនបានស្លៀកសម្លៀកបំពាក់ពណ៌ខ្មៅដែលយើងហៅថា Abayas នៅក្នុងរូបភាពហ្នឹងហើយ Persil ក៏បានបង្កើតសាប៊ូបោកកៅអៅពិសេសមួយដើម្បីជួយទៅការពារសម្លៀកបំពាក់ពណ៌ខ្មៅហ្នឹងឲ្យរក្សាទុកបានល្អនិងមិនងាយហើរពណ៌អញ្ចឹងតាមរយៈករណីខាងលើនេះវាបានបង្ហាញថាក្រុមហ៊ុនទាំងអស់គួរតែយល់ពីតម្រូវការរបស់អតិថិជនក្នុងស្រុកនិងផ្ដល់ផលិតផលណាមួយដែលវាបង្កើតតម្លៃសម្រាប់អតិថិជនចូលមកដល់ចំណុចបន្ទាប់ទៀតគឺយើងនិយាយអំពី marketing segmentation អញ្ចឹងដូចយើងដឹងមកពីលើហើយថាវាជាការបែងចែកទីផ្សារមានន័យថាបែងចែកទីផ្សារធំមួយឲ្យទៅជាក្រុមអតិថិជនតូចៗដែលមានតម្រូវការឬក៏លក្ខណៈស្តៀងគ្នាតែការបែងចែកទីផ្សារហ្នឹងមិនមែនមានតែមួយវិធីទេក្រុមហ៊ុនអាចប្រើវិធីសាស្ត្រផ្សេងៗគ្នាដើម្បីបែងចែកអតិថិជនជាទូទៅការបែងចែកទីផ្សារមានរហូតដល់4ប្រភេទសំខាន់ៗប្រភេទទី1គឺ geography segmentation ដែលវាជាការបែងចែកភូមិសាស្ត្រមានន័យថាការបែងចែកអតិថិជនដោយផ្អែកទៅលើទីតាំងរបស់ពួកគេរួមមានតាមរយៈប្រទេសតំបន់ទីក្រុងឬក៏អាកាសធាតុអតិថិជននៅកន្លែងផ្សេងគ្នាប្រកបណាស់មានតម្រូវការក៏ខុសគ្នាដែរឧទាហរណ៍ជាក់ស្ដែងដូច Target ដែលជាក្រុមហ៊ុនលក់រាយធំមួយនៅក្នុងសហរដ្ឋអាមេរិកតែបែរជាទៅបើកហាងតូចៗនៅក្នុងទីក្រុងវិញគេធ្វើនេះក្នុងគោលបំណងដើម្បីបម្រើអតិថិជនទីក្រុងឲ្យបានកាន់តែប្រសើរហើយបើយើងក៏លេចទៅមើល Messi វិញយើងឃើញថាក្រុមហ៊ុននេះក៏បានដាក់លក់ផលិតផលផ្សេងៗគ្នានៅក្នុងទីក្រុងផ្សេងៗគ្នាទៅតាមចំណង់ចំណូលចិត្តរបស់អតិថិជនក្នុងស្រុកជាក់ស្ដែងពួកគេបានដាក់លក់ឈុតហែលទឹកជាច្រើននៅ Orlando ដោយសារតែមានឧទ្យានទឹកជាច្រើនហើយមានដាក់លក់ម៉ាស៊ីនឆុងកាហ្វេកាន់តែច្រើននៅ Long Island ដោយសារតែអតិថិជននៅក្នុងនៅតំបន់ហ្នឹងចូលចិត្តវាឧទាហរណ៍ទាំងនេះវាបានបង្ហាញថាក្រុមហ៊ុនគួរតែយល់ពីតម្រូវការរបស់អតិថិជនក្នុងស្រុកនិងផ្ដល់ផលិតផលសមស្របសម្រាប់ទីផ្សារផ្សេងគ្នាប្រភេទទី2គឺ demographic segmentation ដែលវាជាការបែងចែកប្រជាសាស្ត្រមានន័យថាការបែងចែកអតិថិជនដោយផ្អែកទៅលើលក្ខណៈដូចជាអាយុភេទប្រាក់ចំណូលមុខរបរនិងការអប់រំជាដើមវាជាវិធីសាស្ត្របែងចែកមួយក្នុងចំណោមវិធីសាស្ត្រដែលយើងប្រើជាទូទៅបំផុតព្រោះថាព័ត៌មានប្រជាសាស្ត្រងាយស្រួលវាស់វែងហើយអតិថិជនដែលមានលក្ខណៈខុសៗគ្នាជាធម្មតាក៏មានតម្រូវការខុសគ្នាដែរឧទាហរណ៍ថាសម្រាប់ការបែងចែកអាយុ Oscar Mayer បានផ្ដល់ជូននៅ lunch ball ផ្សេងៗគ្នាសម្រាប់វ័យកុមារក្មេងជំទង់និងមនុស្សពេញវ័យសម្រាប់ការបែងចែកតាមរយៈប្រាក់ចំណូល Surface Avenue ក៏បានកំណត់គោលដៅអតិថិជនដែលមានប្រាក់ចំណូលខ្ពស់ជាមួយនឹងផលិតផលមួយដែលវាផលិតខណៈពេលដែល Dollar Trees បម្រើអ្នកប្រើប្រាស់ដែលមានប្រាក់ចំណូលទាបនិងមធ្យមឧទាហរណ៍ទាំងនេះវាបានបង្ហាញថាក្រុមអតិថិជនផ្សេងគ្នាប្រកបណាស់មានតម្រូវការផលិតផលនិងយុទ្ធសាស្ត្រផ្សេងៗគ្នាដូច្នេះក្រុមហ៊ុនគួរតែសិក្សាស្វែងយល់ឲ្យកាន់តែច្បាស់ពីក្រុមអ្នកអតិថិជននីមួយៗចំណុចខ្ញុំចាប់តាមប៉ុណ្្នឹងហើយចំពោះចំណុចបន្ទាប់ខ្ញុំឲ្យសុភីនិយាយតចំណុចបន្ទាប់គឺយើងចូលទៅដល់ psychographic segmentation គឺការបែងចែកតាមបែបចិត្តសាស្ត្រគឺចែកអ្នកទិញតាមរបៀបរស់នៅបុគ្គលលក្ខណៈនិងតម្លៃឧទាហរណ៍ជាក់ស្ដែង anthropology គឺលក់របៀបរស់នៅតាមបែប bohemian chic ឯ Aleta ផ្ដោតទៅលើរបៀបរស់នៅទីក្រុងសកម្មហើយ Gazelle ផលិតកង់ខុសៗគ្នាសម្រាប់អ្នកដែលមានរបៀបរស់នៅខុសៗគ្នាចំណុចបន្ទាប់គឺ
behavioral segmentation គឺការបែងចែកតាមអាកប្បកិរិយាចែកអ្នកទិញតាមចំណេះដឹងអាកប្បកិរិយាការប្រើប្រាស់និង response គឺការឆ្លើយតបប្រភេទសំខាន់រួមមានតាមឱកាសឧទាហរណ៍ដូច Starbucks pumpkin spice latte គឺលក់តែរដូវស្លឹកឈើជ្រុះតាមអត្ថប្រយោជន៍វិញដូចជា Fitbit ដែលមានច្រើន model តាមស្ថានភាពនិងអ្នកទិញអត្រាប្រើប្រាស់ដូចជា Call JR ដែលផ្ដោតទៅលើបុរសវ័យក្មេងដែលញ៉ាំច្រើននិងតាម loyalty ភាពស្មោះត្រង់ដូចជា Apple និង Mountain Dew ឯចំណុចបន្ទាប់គឺយើងនិយាយអំពីការប្រើប្រាស់មូលដ្ឋានបែងចែកច្រើន multiple segmentation back ក្រុមហ៊ុនប្រើកត្តាជាច្រើនរួមមានភូមិសាស្ត្រប្រជាសាស្ត្ររបៀបរស់នៅអាកប្បកិរិយាទិញឧទាហរណ៍ Experience Mosaic USA បែងចែកអតិថិជនតាមចំណូលអាយុរបៀបរស់នៅទម្លាប់ទិញឯចំណុចបន្ទាប់ទៀតគឺ business market segmentation គឺការបែងចែកទីផ្សារអាជីវកម្មទីផ្សារអាជីវកម្មអាចបែងចែកតាមប្រភេទឧស្សាហកម្មក្រុមហ៊ុនទីតាំងរបៀបទិញតម្រូវការអតិថិជនឧទាហរណ៍ដូច Starbucks មានបម្រើនូវសេវាខុសៗគ្នាសម្រាប់ការិយាល័យភោជនីយដ្ឋានសាលារៀននិងមន្ទីរពេទ្យចំណុចបន្ទាប់គឺ international market segmentation គឺការបែងចែកទីផ្សារអន្តរជាតិក្រុមហ៊ុនបែងចែកទីផ្សារអន្តរជាតិតាមតំបន់ភូមិសាស្ត្រស្ថានភាពសេដ្ឋកិច្ចកត្តានយោបាយនិងច្បាប់វប្បធម៌ Intermarket segmentation គឺការបែងចែកអតិថិជនដែលមានតម្រូវការដូចគ្នាទោះស្ថិតនៅប្រទេសផ្សេងៗគ្នាក៏ដោយឧទាហរណ៍ជាក់ស្ដែងដូចឡាន brand Bentley ដែលជាឡាន brand ដែលលក់នៅឡានថ្លៃៗគឺផ្ដោតទៅលើអតិថិជនដែលមានចំណូលខ្ពស់ជុំវិញពិភពលោកចំណុចបន្ទាប់គឺយើងចូលទៅដល់ requirement of effective segmentation គឺតម្រូវការសម្រាប់ការបែងចែកប្រកបទៅដោយប្រសិទ្ធភាពដើម្បីឲ្យការបែងចែកមានប្រសិទ្ធភាពផ្នែកទីផ្សារត្រូវបំពេញលក្ខខណ្ឌ5យ៉ាងទី1 measurement ដែលផ្ដោតទៅលើទំហំនិងអំណាចទិញអាចវាស់បានទី2គឺ accessible គឺអាចទាក់ទងនិងបម្រើបានទី3 substantial មានទំហំធំឬចំណេញគ្រប់គ្រាន់ទី4គឺ differentiable ឆ្លើយតបខុសគ្នាចំពោះទីផ្សារចំណុចទី5គឺ actionable អាចរៀបចំកម្មវិធីជាក់ស្ដែងបានហើយចំណុចរបស់ខ្ញុំគឺមានតែប៉ុណ្ណឹងចំណុចបន្ទាប់ទៀតគឺដាលីនគាត់ជាអ្នកដកស្រាយបន្តចូលមកដល់ចំណុច7.3ដែលនិយាយអំពី market targeting ការកំណត់ទីផ្សារគោលដៅហើយនៅក្នុងដែរខ្ញុំនឹងលើកយកមកនិយាយគឺមាន5ផ្នែកផ្នែក A evaluating market segment មុននឹងជ្រើសរើសទីផ្សារគោលដៅក្រុមហ៊ុនត្រូវវាតម្លៃផ្អែកទៅលើទីផ្សារនីមួយៗដោយផ្អែកលើកត្តាមាន3ចំណុចដូចជា size and growth ទំហំនិងការរីកចម្រើនការជ្រើសរើសផ្នែកទីផ្សារដែលត្រូវនឹងទំហំនិងការកំណត់គោលដៅរីកចម្រើនរបស់ក្រុមហ៊ុនឧទាហរណ៍ហាងតូចៗដែលត្រូវតែបង្កើតថ្មីគឺពួកគាត់មិនគួរទៅបើកហាងឬប្រកួតប្រជែងជាមួយហាងធំភ្លាមៗនោះទេចំពោះចំណុច structural attractiveness ភាពទាក់ទាញនៃរចនាសម្ព័ន្ធដែលនិយាយអំពីការពិនិត្យមើលទៅលើផ្នែកទីផ្សារនោះមានការប្រកួតប្រជែងខ្លាំងមានផលិតផលចំនួនច្រើនឬពិបាករកប្រាក់ចំណូលដែរឬទេឧទាហរណ៍ថានៅក្នុងប្រទេសកម្ពុជាយើងផ្នែកទីផ្សារខាងផលិតទឹកសុទ្ធគឺមានច្រើនអញ្ចឹងហើយយើងចង់បង្កើតទីផ្សារខាងផលិតទឹកសុទ្ធហ្នឹងគឺវាធ្វើឲ្យមានការប្រកួតប្រជែងខ្ពស់និងពិបាកសម្រាប់អ្នកដែលគាត់ចំណូលថ្មីចំពោះចំណុច company objective and resources គោលបំណងនិងធនធានរបស់ក្រុមហ៊ុនផ្នែកទីផ្សារនោះត្រូវតែស្របទៅនឹងគោលដៅរយៈពេលវែងនិងសមត្ថភាពរបស់ក្រុមហ៊ុនឧទាហរណ៍ថាក្រុមហ៊ុនជីបម៉ុងគឺគាត់មានធនធានច្រើនដូច្នេះហើយគោលដៅរបស់ពួកគាត់គឺបង្កើតបុរីលំដាប់ខ្ពស់អញ្ចឹងជាងការចោះទៅប្រកួតប្រជែងទីផ្សារជាមួយផ្ទះល្វែងដែលមានតម្លៃទាបគឺវានឹងមិនសូវជាមានផលចំណេញទេផ្នែក B ដែលនិយាយអំពី target marketing ទីផ្សារគោលដៅយើងមកដល់អំពីនិយមន័យ target marketing គឺជាក្រុមអតិថិជនដែលមានតម្រូវការឬលក្ខណៈសម្បត្តិរួមគ្នាដែលក្រុមហ៊ុនសម្រាប់ចាត់ជ្រើសរើសដើម្បីបម្រើសេវាកម្មឬលក់ផលិតផលឲ្យឧទាហរណ៍ធនាគារឬគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុគឺបានកំណត់យកក្រុមអ្នករកស៊ីខ្នាតតូចនិងមធ្យមដែលត្រូវការទុនពង្រីកអាជីវកម្មជាទីផ្សារគោលដៅរបស់ខ្លួនផ្នែក C ដែលនិយាយអំពី target marketing strategy យុទ្ធសាស្ត្រទីផ្សារគោលដៅយុទ្ធសាស្ត្រទីផ្សារគោលដៅគឺមានបែងចែកចេញជា4កម្រិតពីធំទៅតូចដូចជា undifferentiated marketing ទីផ្សារមិនបែងចែកគឺជាការធ្វើទីផ្សារដែលមិនបែងចែកផ្នែកដោយលក់ផលិតផលតែមួយដូចគ្នាទៅកាន់ទីផ្សារទាំងមូលហើយផ្ដោតទៅលើតម្រូវការរួមរបស់អ្នកប្រើប្រាស់ឧទាហរណ៍យើងលក់ផលិតផលដូចជាអំបិលស្ករឬទឹកកកដែលវាជាផលិតផលដែលចែកចាយទៅឲ្យមនុស្សទូទៅដោយមិនបែងចែកវណ្ណៈឬតំបន់ឡើយចំណុចបន្ទាប់ differentiated marketing គឺជាទីផ្សារបែងចែកផ្នែកក្រុមហ៊ុនផលិតផលខុសៗគ្នាឬបង្កើត brand ខុសៗគ្នាដើម្បីលក់ឲ្យផ្នែកទីផ្សារផ្សេងៗគ្នាឧទាហរណ៍ក្រុមហ៊ុន Coca-Cola គឺមាន brand ជាច្រើនដូចជា Coca-Cola Classic ដែលគាត់ផលិតសម្រាប់អ្នកដែលគាត់ចូលចិត្តរសជាតិផ្អែមចំពោះ Coca-Cola Zero គឺសម្រាប់អ្នកដែលគាត់មិនចង់ផឹកមានរសជាតិផ្អែមខ្លាំងឬមានស្ករ
និងចំពោះ Fanta គឺសម្រាប់ក្មេងៗឬអ្នកចូលចិត្តរសជាតិផ្លែឈើចំណុចមួយទៀត Concentrate Marketing ទីផ្សារប្រមូលផ្ដុំឬទីផ្សារពិសេសគឺជាការផ្ដោតខ្លាំងទៅលើការលក់ឲ្យក្រុមហ៊ុនមួយឬក្រុមអតិថិជនតូចមួយនៅក្នុងទីផ្សារពិសេសឧទាហរណ៍នៅភោជនីយដ្ឋានមួយដែលបើកលក់តែម្ហូបអាហារសរីរាង្គសម្រាប់តែក្រុមអ្នកដែលគាត់ស្រឡាញ់សុខភាពឬអ្នកញ៉ាំអាហារបួសចំណុចមួយទៀត Micro Marketing ទីផ្សារមីក្រូគឺផលិតឬសេវាកម្មត្រូវបានកែច្នៃតម្រូវទៅតាមតំបន់ក្នុងស្រុកឬអតិថិជនម្នាក់ៗដែលក្នុងនោះមានបំបែកជាចំណុចតូចពីរទៀតគឺ Local Marketing ជាទីផ្សារតាមតំបន់ហើយគឺជាការដាក់ផ្សព្វផ្សាយឬ promotion ទៅតាមតំបន់ខេត្តក្រុងឬហាងជាក់លាក់ទីផ្សារតាមបុគ្គល Individual Marketing ការធ្វើឡើងឬច្នៃម៉ូដតម្រូវទៅតាមការកំងតែងរបស់មនុស្សម្នាក់ៗ one to one marketing ឧទាហរណ៍ហាងកាត់ដេររ៉ូបអាពាហ៍ពិពាហ៍ដែលគាត់វាស់កាត់កំងផ្ទាល់ខ្លួនសម្រាប់អតិថិជនម្នាក់ៗចំពោះផ្នែក D ដែលយើងនឹងនិយាយអំពី choosing a target strategy ការជ្រើសរើសយុទ្ធសាស្ត្រទីផ្សារចំពោះការជ្រើសរើសយុទ្ធសាស្ត្រទីផ្សារគឺអាស្រ័យទៅលើកត្តាដូចជា company resources ធនធានក្រុមហ៊ុន product life cycle វត្តជីវិតផលិតផល product characteristics លក្ខណៈផលិតផល competition ការប្រកួតប្រជែង and market demand តម្រូវការទីផ្សារចូលមកដល់ផ្នែក E ដែលនិយាយអំពី socially responsible target marketing ទីផ្សារគោលដៅនិងសីលធម៌ចំពោះចំណុចនេះដែរនឹងនិយាយអំពីទី1គឺគោលការណ៍បញ្ហាគឺមិនមែនស្ថិតទៅលើអ្នកណាដែលយើងត្រូវកំណត់ជាគោលដៅនោះទេប៉ុន្តែវាស្ថិតទៅលើរបៀបណានិងដើម្បីអ្វីដែលការធ្វើទីផ្សារគឺត្រូវតែផ្ដល់ប្រយោជន៍ទៅដល់ក្រុមហ៊ុនផងនិងអតិថិជនផងទី2ភាពចម្រុងចម្រាស់គឺត្រូវជៀសវាងនូវយុទ្ធសាស្ត្រទីផ្សារដែលផ្ដោតគោលដៅផ្ទាល់ទៅលើក្រុមមនុស្សដែលងាយរងគ្រោះឬកុមារឧទាហរណ៍យើងត្រូវរឹតបន្តឹងមិនឲ្យមានការផ្សាយពាណិជ្ជកម្មគ្រឿងសង្វឹងដោយមានការដាក់រង្វាន់ដែលទាក់ទាញខ្លាំងដែលអាចជំរុញឲ្យក្រុមកុមារឬយុវជនងាយរងគ្រោះមកសាកល្បងចំណុចទី3ឯកជនយើងអាចហៅថា privacy គឺយើងត្រូវការពារទិន្នន័យរបស់អ្នកប្រើប្រាស់និងជៀសវាងការធ្វើទីផ្សារកម្រិតខ្ពស់ពេកដូចជាយើងធ្វើ hyper targeting ដែលហួសហេតុរហូតទៅដល់មានលក្ខណៈដូចជាការលបតាមដានអតិថិជនចំណុចរបស់ខ្ញុំក៏បានបញ្ចប់ហើយចំណុចបន្ទាប់សូមបកគោជូនរស្មីចូលមកដល់ចំណុច7.4គឺនិយាយអំពី differentiation and positioning A positioning map positioning map ហ្នឹងគឺបង្ហាញពីការយកឃើញរបស់អតិថិជនចំពោះ map ផ្សេងៗប្រៀបធៀបជាមួយនឹងគូប្រកួតលើលក្ខណៈដូចជាលក្ខណៈសំខាន់ៗដូចជាតម្លៃគុណភាពឬសមត្ថភាពដែលក្រុមហ៊ុនប្រើ positioning map ហ្នឹងគឺដើម្បីដឹងថាម៉ាករបស់ខ្លួនចូលនៅទីតាំងណាក្នុងទីផ្សារប្រៀបធៀបជាមួយនឹងគូប្រកួតនិងរកឱកាសដើម្បីបង្កើតភាពខុសប្លែកចូលមកដល់ចំណុច B គឺនិយាយអំពី identifying possible value difference ក្រោមចំណុចនេះក្រុមហ៊ុនអាចបង្កើតភាពខុសប្លែកតាម5ផ្នែកគឺផ្នែកទី1និយាយអំពី product differentiation គឺជាការធ្វើឲ្យផលិតផលខុសប្លែកតាម feature performance style and design ទី2គឺនិយាយពី service differentiation គឺជាការផ្ដល់សេវាកម្មល្អជាងគូប្រកួតដូចជា speed convenience customer service ទី3គឺនិយាយពី channel differentiation គឺជាការបង្កើតភាពខុសប្លែកតាមបណ្ដាញចែកចាយដូចជាការធ្វើឲ្យការចែកចាយកាន់តែមានប្រសិទ្ធភាពចំណុចទី4គឺនិយាយពី people differentiation គឺជាការជ្រើសរើសនិងបណ្ដុះបណ្ដាលបុគ្គលិកឲ្យមានសមត្ថភាពនិងផ្ដល់សេវាកម្មល្អជាងគូប្រកួត5គឺនិយាយអំពី image differentiation គឺជាការបង្កើតរូបភាពម៉ាកតាមរយៈ logo symbol advertising brand image ចូលមកដល់ចំណុច C គឺនិយាយអំពី choosing the right competitive advantages គឺភាពខុសប្លែកដែលគួរតែមានគឺមានដូចជា important មានសារៈសំខាន់ចំពោះអតិថិជន distinctive ខុសពីគូប្រកួត superior ប្រសើរជាងជម្រើសផ្សេង communicable ងាយបញ្យល់និងធ្វើឲ្យអតិថិជនយល់ primitive គូប្រកួតពិបាកចម្លង affordable អតិថិជនងាយអាចទិញបាន profitable អាចបង្កើនប្រាក់ចំណេញចូលមកដល់ចំណុច D គឺនិយាយអំពី selecting an overall positioning strategy value proposition មាន5ប្រភេទមានដូចជា more for more គុណភាពខ្ពស់តម្លៃខ្ពស់ more for the same គុណភាពខ្ពស់តម្លៃដដែល more for less គុណភាពខ្ពស់តម្លៃទាបជាង the same for less គុណភាពដូចគ្នាតម្លៃថោកជាង less for much less គុណភាពទាបជាងតម្លៃថោកខ្លាំងចំណុចខ្ញុំមានតែប៉ុណ្្នឹងជាបន្តខ្ញុំសូមឲ្យទៅសិង្ហុនចូលមកដល់ចំណុចបន្ទាប់ positioning statement នៅចំណុចនេះគេបរៀនយើងពីការសរសេរប្រយោគខ្លីមួយដើម្បីបង្ហាញថាផលិតផលឬមួយក៏ brand របស់យើងហ្នឹងគឺសម្រាប់អ្នកណាមានប្រភេទអ្វីហើយនឹងខុសប្លែកពីគេថងចំណុចណាដែល template គំរូគេហ្នឹងគឺ to បន្ទាប់មកយើងដាក់ target segment and niche គឺអតិថិជនគោលដៅរបស់យើងលក់ឲ្យណាគេឧទាហរណ៍និស្សិតអ្នកធ្វើការម្ចាស់អាជីវកម្មអ្នកស្រឡាញ់ការហាត់ប្រាណអីហ្នឹងហើយពួកគាត់ចង់បានអីគេឬមួយក៏កំពុងតែជួបប្រទះបញ្ហាអ្វីដូចជាចង់សំពេលវេលាចង់ទិញទំនិញថោកឬមួយក៏ចង់រៀនភាសាអង់គ្លេសអីជាដើមបន្ទាប់មកគឺ our ហើយដាក់ brand របស់យើង is concept or category បានន័យថាម៉ាករបស់យើងហ្នឹងជាអីជា app ជា website ជាហាងលក់កាហ្វេហាងលក់កៅអៅអីចឹងទៅហើយតែ
point of difference ហ្នឹងគឺជាចំណុចខុសប្លែកគេរបស់យើងជាងខុសប្លែកពីដៃគូប្រកួតប្រជែងយ៉ាងខាងណាអាចជាយើងមានតម្លៃសមរម្យការដឹកជញ្ជូនលឿនគុណភាពខ្ពស់ងាយស្រួលប្រើប្រាស់ជាដើមឧទាហរណ៍របស់ក្រុមហ៊ុន Evernote សម្រាប់មនុស្សដែលរវល់ធ្វើការហើយនឹងធ្វើការច្រើនក្នុងពេលតែមួយហើយត្រូវការជំនួយក្នុងការចងចាំ Evernote គឺជាកម្មវិធីគ្រប់គ្រងព័ត៌មាន digital ដែលធ្វើឲ្យការកត់ត្រានិងការចងចាំគំនិតឬមួយក៏ព្រឹត្តិការណ៍ផ្សេងៗមានភាពងាយស្រួលមកដល់ case study ដែលនៅ case study នេះគេនិយាយអំពីរឿងរ៉ាវប្រកួតប្រជែងពីរដែលកើតឡើងនៅក្នុងវិស័យ business ហ្នឹងទី1គឺជារឿងរ៉ាវរវាងក្រុមហ៊ុន Careem ហើយនិង Uber កាលពីជាង10ឆ្នាំមុននៅសហរដ្ឋអាមេរិកមានក្រុមហ៊ុនធំមួយឈ្មោះថា Uber ដែលក្រុមហ៊ុនហ្នឹងជាក្រុមហ៊ុនកម្មវិធីទូរស័ព្ទសម្រាប់កក់ឡានតាក់ស៊ីដែលយើងគ្រាន់តែចុច app ទៅហើយឡានក៏បន្តហើយគេកាត់លុយចេញពីការធនាគារទៅដោយស្វ័យប្រវត្តិហ្មងពេលហ្នឹងគ្រប់គ្នាគិតថាអត់មានអ្នកគេអាចដេញទាន់ Uber ហ្នឹងឯងហើយដោយសារតែមោទនភាពហ្នឹងថ្ងៃមួយ Uber ក៏បានសម្រេចខ្លួនហោះមកពង្រីកខ្លួននៅតំបន់អារ៉ាប់ Uber គាត់ថាខ្លួនឯងអាចនឹងឈ្នះងាយៗហើយដោយសារតែមានបច្ចេកវិទ្យាទំនើបប៉ុន្តែនៅអារ៉ាប់ហ្នឹងគឺមានក្រុមហ៊ុនក្នុងស្រុកមួយទៀតឈ្មោះថា Careem ហើយ Careem ហ្នឹងត្រូវបានបង្កើតដោយស្ថាបនិកពីរនាក់ដែលជាជនជាតិអារ៉ាប់ផ្ទាល់ហ្មងហើយពួកគាត់យល់ច្បាស់ពីអត្តចរិតនៃជនជាតិអារ៉ាប់ឯហ្នឹងហើយ Careem ក៏បានមើលឃើញអំពីចំណុចខ្សោយរបស់ Uber ហើយក៏បានយកចំណុចខ្សោយហ្នឹងមកកែតម្រូវដោយទី1គឺជាយុទ្ធសាស្ត្រលុយសុទ្ធដើម្បីប្រើប្រាស់ Uber បានអតិថិជនត្រូវតែភ្ជាប់វីសាខាតប៉ុន្តែ Careem ដឹងថាអ្នកស្រុកអារ៉ាប់គឺគាត់អត់ចូលចិត្តប្រើកាតទេគាត់ចូលចិត្តកាន់លុយសុទ្ធចឹងហើយ Careem ក៏បានប្រកាសថាបើសិនជាអតិថិជនមកប្រើប្រាស់សេវាកម្មរបស់ក្រុមហ៊ុនគាត់ពួកគាត់អាចបង់លុយទៅកាន់តកង់ឡានបានតែធ្វើឲ្យអ្នកស្រុកអារ៉ាប់ជាច្រើនបុកគ្នាមកជិះ Careem ចំណុចទី2គឺយុទ្ធសាស្ត្រទូរស័ព្ទដោះស្រាយបញ្ហា call center ពីតើបព្វធម៌របស់ប្រជាជនអារ៉ាប់មិនមានបញ្ហាអីចូលចិត្តនិយាយទូរស័ព្ទតវ៉ាផ្ទាល់ៗមកអត់ចូលចិត្តផ្ញើ email ឬមួយក៏ឆាតជាមួយ robot ក្នុង app ដូច Uber ឯងចឹងហើយ Careem ក៏បានជះលុយបង្កើតនៅមជ្ឈមណ្ឌលទូរស័ព្ទ call center ធំមួយនៅពេលដែលភ្ញៀវឬមួយក៏តកង់ឡានមានបញ្ហាអីគឺពួកគាត់អាចតាក់ទងមកហើយដោះស្រាយភ្លាមៗហ្មងតែធ្វើឲ្យអតិថិជនមានទំនុកចិត្តទៅលើ Careem និងទី3គឺយុទ្ធសាស្ត្រផែនទីផ្ទាល់ខ្លួននៅតំបន់អារ៉ាប់មានផ្លូវកាត់ខ្វែងខ្លាំងហើយ Google Map ពេលខ្លះគឺដើរត្រូវឯងចឹងហើយ Careem ក៏បានចំណាយលុយបង្កើតនៅផែនទីផ្ទាល់ខ្លួនដោយចុះទៅស្រាវជ្រាវផ្ទាល់មកដែលធ្វើឲ្យតកង់ឡានរបស់ Careem ហ្នឹងអាចរកឃើញផ្ទះអតិថិជនបានលឿនជាង Uber ដោយសារចំណុចទាំង3ហ្នឹងឯង Uber អាចយកបំបែក Careem បានទេហើយនៅទីបញ្ចប់ក៏ត្រូវចំណាយលុយរាប់ពាន់លានដុល្លារដើម្បីទិញយកក្រុមហ៊ុន Careem ហ្មងដើម្បីបញ្ចប់ការប្រកួតប្រជែងហ្នឹងចូលមកដល់រឿងរ៉ាវទី2គឺជារបស់ក្រុមហ៊ុន Virgin America កាលប្រហែលឆ្នាំមុននៅស្រុកអាមេរិកមានក្រុមហ៊ុនអាកាសចរជាច្រើនហើយភាគច្រើនគឺប្រកួតប្រជែងគ្នាទៅលើរឿងតម្លៃថោកណាគេលក់ថោកជាងប៉ុន្តែថ្ងៃមួយមានលោកមហាសេដ្ឋីម្នាក់គាត់មានឈ្មោះថា Richard Branson គាត់បានបង្កើតនៅក្រុមហ៊ុនអាកាសចរមួយដែលមានឈ្មោះថា Virgin America ហើយគាត់និយាយថាគាត់អត់ចង់ធ្វើដោយអាកាសចរផ្សេងទៀតដែលប្រជែងគ្នាទៅលើតម្លៃឯងប៉ុន្តែគឺការជិះយន្តហោះគឺវាដូចគ្នាទាំងអស់គ្រប់គ្នាទៅតម្លៃចឹងហើយគាត់ក៏ចង់បង្កើតនៅក្រុមហ៊ុនអាកាសចរមួយដែលធ្វើឲ្យការជិះយន្តហោះមានអារម្មណ៍ថាដូចជាការដើរលេងនៅក្នុងក្លឹបបៃតងសម័យមួយចឹងហើយ Virgin America ហ្នឹងក៏បានកំណត់គោលដៅច្បាស់ៗថាពួកគាត់អត់លក់សម្បត្តិឲ្យទៅអ្នកដំណើរណាដែលចង់បានសម្បត្តិថោកគេប៉ុន្តែគាត់លក់ឲ្យយុវវ័យអ្នកមានហើយនិងអ្នកធ្វើការផ្នែកបច្ចេកវិទ្យាអីជាដើមពិសេសគឺជាប្រជាជននៅតំបន់ Silicon Valley ហើយបន្ទាប់មកនៅពេលដែលអតិថិជនដើរចូលទៅក្នុងយន្តហោះ Virgin America ហ្នឹងពួកគាត់ស្រឡាញ់កាំងហ្មងដូចថានៅក្នុងយន្តហោះហ្នឹងគឺខុសពីយន្តហោះដទៃទូទៅនៅក្នុងហ្នឹងគេមានភ្លើងពណ៌សដូចយន្តហោះផ្សេងទេប៉ុន្តែមានភ្លើងពណ៌ស្វាយពណ៌កាឈូកអីនិយាយទៅគឺយើងដូចនៅក្នុងក្លឹបហ្មងហើយកៅអីមួយមានអេក្រង់ទំនើបមាន Wi-Fi ល្បឿនលឿនហើយអតិថិជននៅក្នុងហ្នឹងអាចធ្វើការឆាតលេងជាមួយគ្នាឆ្លងកៅអីបានហើយអាចកំងម្ហូបឲ្យគ្នាឬមួយក៏កំងម្ហូបមកញ៉ាំខ្លួនឯងបានអញ្ចឹងហើយដោយសារតែយុទ្ធសាស្ត្រធ្វើខ្លួនឲ្យប្លែកហ្នឹង Virgin America ទទួលបានជោគជ័យខ្លាំងមែនតើហ្មងអ្នកដំណើរជាច្រើនសុខចិត្តបង់លុយថ្លៃដើម្បីទៅអាចជិះយន្តហោះ Virgin ហ្នឹងដែលមានសេវាកម្មល្អហើយយន្តហោះហើយក្រុមហ៊ុនអាកាសចរហ្នឹងក៏ទទួលបាននៅពានរង្វាន់សេវាកម្មល្អបំផុតជាប់គ្នាជាច្រើនឆ្នាំ presentation របស់ក្រុមពួកយើងបានមកដល់ទីបញ្ចប់ហើយអរគុណអ្នកទាំងអស់គ្នាដែលបានចំណាយពេលវេលាស្ដាប់